Ăn ăn cái thằng chán đá mà nó tha rùa chơi ngày nít rùa rùa sầm lõi bắt chân nhé chân nhé cua chân nhé và đấy ngày nay bạn cứ miền video thằng mày thì đấy bạn ở ôn ở con ông ở lại tức là bạn ôn nhọc trái và lâu pu gặt ô hơi lâu gặt thôi cả ô màu sần sầm hơi à chẳng chui control nó channel khi nhom nè mùi khó và ngày nay video thằng mày thì đấy bạn เราก็ทุกการโอมอสันซำสันซำหายนะเราคือกอดโอมอหายบาดกอดดังทะโจมันโจนะมาเรามีจอบตรีกับลวงตรีไอ้หายបាទអញ្ចឹងកុំភ្លេចជួយគាំទ្រនៅ channel ខ្ញុំម្នាក់មួយផងបាទហើយធ្វើការ comment នៅខាងក្រោមវីដេអូរបស់ខ្ញុំមកបាទយើងនឹងជួយគ្នាទៅវិញទៅមកបាទបាទឥឡូវគាត់ពុះមកសន្សឹមសន្សឹមបណ្ដាបណ្ដាហើយបាទនេះគឺថាបញ្ជាក់ថាអូអួននៅក្នុងប្រឡាយទឹកបាទវីដេអូមុនមុនបាទគឺបងសំណាញ់បាទដូចជាឆក់ត្រីដោយប្រើខ្សែភ្លើងឥឡូវនេះបាទគឺអូអួនបាទមកតិចតិចមកចូលទៅកាត់អូមកសៀសៀសន្សំសន្សំហើយបាទគឺចិត្តផុតហើយចិត្តចិត្តអស់ហើយបាទតែច្បាស់លោកខាងរបស់អាចចុងព្រួយលោកអស់ហើយអស់ហើយចាំមើលកាត់លើផលថាបានអត់ណាថាលោកគឺកាត់អូមកហើយបាទនោះមែនហើយបាទបាទឥឡូវនេះអូបាទវ៉ាវបាទសិតត្រីចង្វាបាទទៅមើលបាទឲ្យមើលអូចេញហើយចេញរួចហើយបាទទេនឹងអង្គុយស្អីអត់ទេអូវ៉ាស្រាប់ហើយវ៉ាអូវ៉ាវនេះជួយបាត់លោកមកហើយបានទៅអត់សិតសិតត្រីចង្វាអូនចាប់អត់ហើយខ្ញុំគិតជួយគ្រប់គ្រងនៅឆ្នាំខ្ញុំមកមួយបាទថាច្រើនបាទថាច្រើនដែរបាទថារួចហើយនេះរួចរួចមកបាត់ចេញនេះចេញនេះទូចេញនេះលើកហើយបានទីពុបញ្ចូលច្រើនដែរពុបនេះពូយកអាកលាញឹកមកកាត់លៀងហើយយកពុបចិត្តអរិញ្ចឹងជួយចុច Subscribe និងដាក់រូបបណ្ដឹងបាទដើម្បីទទួលបានវីដេអូថ្មីថ្មីពីរូបខ្ញុំផងដែរ
បាទធ្វើការខមមិនខាងក្រោមវីដេអូមកបាទបើធ្វើការជួយគ្នាទៅវិញទៅមកបាទពុទ្ធកម្មភាពជោគជ័យគាត់មកជួបថាគេងគាត់ឈើទីនៃជួបគេទៅតើឡើយគាត់កន្លោះហើយគាត់កន្លោះយកត្រីហើយហើយសិតតភួអើចូលច្រើនដែរចូលច្រើនដែរទូចទូចបាទអត់មានធំទេគឺសត្វតាសត្វតាសត្វត្រីឆ្លាចុះក៏មានបាទក៏មានបាទត្រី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 ឆ្លាំងក៏មានដែរគាត់ទៅជួលបាទគេច្រើនដែរបាទគួរទៅហើយបាទនេះជាវីដេអូថ្មីបាទវីដេអូសិនតែម្ដងបាទគឺអត់មានកាត់មានអីទេបាទធ្វើការអូសត្រីស្រែឆ្ដែងឆ្ដែងតែម្ដងគាត់អត់ឡោះហើយគាត់ថាធ្លាក់ពេញដីតែម្ដងអូ my god វ៉ាវបាទច្រើនច្រើនដែរឡៅកាត់ធ្វើការអឡោះដោះត្រីបានគាត់ថាចិត្តហើយហីណាណាយកចុះឡៅកាត់ថាមុតត្រីកញ្ចោបាទថាវានៅក្នុងភក់បាទអីហើយនេះសត្វត្រីទេបាទនេះទៅមកចេញអាមួយនេះឥឡូវគាត់រើសត្រីហើយបាទបាទឃើញនៅទៅភក់ខាងអីតែម្ដងបាទឥឡូវយើងមើលនៅក្នុងនេះបាទនៅក្នុងនេះក៏ច្រើនដែរបាទថារួចហើយសត្វកញ្ចោះហើយនឹងសង្វាបាទអញ្ចឹងវីដេអូនេះបាទគឺសូមបញ្ចប់តែប៉ុណ្្នឹងហើយបាទហើយអរគុណបាទចំពោះការតាមដាននៅវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ផងដែរបាទអរគុណជម្រាបលាបាយបាទ